ណែមកអង្គុយលេងសិនណាចាំមីងប្រាប់មកមកអង្គុយសិនប្រាប់ក្មួយចង់ដឹងពីបណ្ណាសួរមីងមិនដឹងទាំងអស់ក្នុងមួយភូមិនេះនេះ ចេះមីងខ្ញុំមកចង់សួរផ្ទះមកដាតិច ណែណែណែមីងប្រាប់កុំឲ្យអីសោះមីដាហ្នឹងណាវាទៅទៅណាជពាក់គេទៅនោះហើយវាស្វិតណាស់ជពាក់គេហើយមិនសងទេក្មួយអើយណែណែ បងវីតាហើយគាត់មកធ្វើអីតែមីងទាវហ្នឹងថាម៉េចបងឯងស្លាកខ្ចីលើបងវីអឺបងឯងដឹងតាមអំបិលហ្មង ជំរាបសួរចែ ហ្នឹងហើយលើកដៃថ្វាយព្រះហើយមិនអីរឿងលុយខ្ញុំហ៎បានអត់ទេ អេឲ្យសិតតែដីសិតតែអីមកនេះអីអត់មានពីណាមកជួយរៀបចំអីសោះតែមក ជំរាបសួរមីង អក្មួយអឺនេះក្មួយមកទាលុយមែនក្មួយតែមីងដូចជាមិនដែរជពាក់ CEO ណាម្នាក់ផងហ្នឹងក្មួយ ហឹមមីងមកពីណាមីងខ្ញុំមិនបានមកទាលុយមីឯងទេខ្ញុំមកនេះចង់សួរព័ត៌មានមីឯងតិចហ្នឹងណា អូក្មួយថាមីងនេះដឹងទាំងអស់ក្មួយចង់សួរព័ត៌មានពីពីណាគេក៏មីងដឹងដែរមកភូមិនេះមីងដឹងខ្ទេចតែម្ដងអើអើណែមកអង្គុយលេងសិនណាចាំមីងប្រាប់មកមកអង្គុយសិនណាអើចាំមីងប្រាប់ក្មួយចង់ដឹងពីពីណាសួរមីងមិនដឹងទាំងអស់ក្នុងមួយភូមិនេះនេះ បាទនៅមីងបញ្ចឹងល្អហើយនេះខ្ញុំមករកមីឯងដូចរកអស់បច្ចេកការយ៉ាងអញ្ចឹងចេះមីងខ្ញុំមកចង់សួរផ្ទះមកដាតិចហើយមីឯងរាល់ថ្ងៃមានដឹងប្រវត្តិគាត់អត់ថាគាត់ហាមិនដែរព្រោះតែគាត់បានដាក់ស្នាកម្ចីខាងស្ថាប័នរបស់ខ្ញុំ អូយក្មួយនេះមីដាហ្នឹងឯងវាចង់ទៅដាក់ប្រាក់កម្ចីពីធនាគារក្មួយណែណែណែមីងប្រាប់កុំឲ្យអីសោះមីដាហ្នឹងណាវាទៅទៅណាជពាក់គេទៅនោះហើយវាស្វិតណាស់ជពាក់គេហើយមិនសងទេក្មួយអើយណែណែណែក្មួយក្មួយឯងកុំឲ្យវាខ្ចីអីសោះ ធុញថប់ជាមួយនឹងការ make up ទៅឆាប់បែកខ្លាញ់បែកម្សៅមុខអត់ smooth ជាពិសេស make up ច្រើនដងធ្វើឲ្យធុញថប់បងប្អូនអាចប្រើជាមួយនឹងប្រភេទ BB cream TGN បានសាច់ BB ស្រាលស្រទន់លាបទៅលើមុខទៅគឺបិទបាំងស្នាមបានយ៉ាងល្អធន់អាប់ពេញមួយថ្ងៃវងងាយអត់បែកម្សៅទេមុខកាន់តែចូលកាន់តែស្អាតបងប្អូនអាចប្រើបានជាពិសេសមាន SPF ការពារកម្ដៅថ្ងៃរហូតដល់50បូកមានការធានាជូនបើប្រើហើយអត់ដូចនៅអ្វីដែលពួកខ្ញុំណែនាំគឺធានាសងលុយជូនបងប្អូនគ្រប់ចំនួនតែម្ដងឥឡូវមាន promotion ពិសេសទិញ2ទីបគឺថែមជូន1ទីបភ្លាមៗ ថា BB ចាឯងឡើងក៏អូបឡើងឈ្ងុយហ្នឹង អូយ BB លាប BB លាបទៅតិចមុខតាខ្ញុំលាបមួយថ្ងៃ3ដងលាបព្រឹកថ្ងៃល្ងាចលាបទៅវាចេះតែតិចមុខហ៎ពេលខ្ញុំលាបរួចខ្ញុំទៅចការពេលថ្ងៃឡើងខ្ញុំមកពីចការខ្ញុំលាបទៀត មីមួយនឹងវាកញ្ចើធ្លុះណាក្មួយដីវាតាំងប្រមាណណាវាដាក់ប្រចាំខ្ទេចខ្ទីឲ្យក្មួយឲ្យគ្មានសល់ទេណែមីងប្រាប់យកគួទេណាបើក្មួយឯងឲ្យវាខ្ចាច់ដឹងទៅវេទនាត្មងក្មួយ ហឹមពិតមែនអីមីងហើយអញ្ចឹងបងដាហ្នឹងមកអួតប្រាប់ខ្ញុំសិតតាគាត់ហ្នឹងមានដីច្រើនកន្លែងគេឲ្យតម្លៃរាប់ម៉ឺនតែគាត់មិនទាន់លក់ អូយក្មួយនេះក្មួយទៅជឿមីមួយនឹងចាប់ហើយក្មួយអើយណែណែមីងប្រាប់ដីវាប្រមាណកន្លែងវាលក់ខ្ទេចឥឡូវនៅថាសល់ប្រមាណប្លង់នោះវាយកទៅប្រចាំទៀតហើយក្មួយអើយ បាទហ្នឹងហើយមីងអញ្ចឹងខ្ញុំអរគុណហើយនេះសំណាងល្អបានមកជួបមីងឯង បងវីតាហើយគាត់មកធ្វើអីតែមីងទាវហ្នឹងនេះប្រហែលជាមីងទាវគាត់ខ្ចីលុយឯង កុំបីប្រហែលជាខ្ញុំឲ្យខ្ចីមីង អើហ្នឹងហើយដូចមីងប្រាប់អញ្ចឹងណែណែណែកុំឲ្យវាដឹងថាមីងអ្នកប្រាប់ហ៎ក្មួយ បាទមិនអីទេមីងអាហ្នឹងរឿងលាក់ការរបស់ខ្ញុំមិនអីទេមីង បាទ អឺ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  អញ្ចឹងខ្ញុំលាមីងឯងចុះទៅហើយ អឺទៅចុះក្មួយទៅចុះ អូយឯងនេះសំលៀងដៃចាំលុយនេះ បងណាហើយឈរចាំតែគេហ្នឹងរេររេរតាមផ្លូវហ្នឹង អូចេះទេសន្យាបងចាំមើលផ្លូវ CO ដែលអាអូនមួយឈ្មោះវេខ្ពស់ចំបោះសួយហ្នឹងសន្យាឯងមិនស្គាល់ធ្វើសួរពើទៅអារបៀបតាក់តងគ្នាសោះហ្នឹងណាចែគឺថាបងហ្នឹងណាខ្ចីលុយធនាគារបងស្នើដាក់15000ហើយពងតែចាំមើលផ្លូវអាអូនហ្នឹងព្រោះថ្ងៃហ្នឹងធ្វើដល់ថ្ងៃគេផ្ដិតមេដៃយកលុយឯណាប៉ុន្តែអត់ទាន់ឃើញវាមកសោះវាណាត់ម៉ោង9ឥឡូវម៉ោងចង់ម៉ាន់12 10ថ្ងៃត្រង់ហើយនេះ ថាម៉េចបងឯងស្លាកខ្ចីលើបងវីអឺបងឯងដឹងតាមអំបិលហ្មង សន្យាស្អីគេមកចាប់មកអំបិលស្អីមួយបងហ្នឹងណែបងខ្ចីធនាគារហើយអស់ហើយហ្នឹងនៅតែផ្ដិតមេដៃយកលុយតើមិនបានមកនិយាយថាអំបិលចឹង អឺបងណាមិនឲ្យខ្ញុំថាអំបិលមិនបើខ្ញុំដើរមកមុនហ្នឹងខ្ញុំឃើញ CO ចូលផ្ទះមីងទាវហ្នឹងហើយបងឯងធ្វើដូចអត់ដឹងចរិតមីងទាវអញ្ចឹង ថាម៉េចទៅសើបផ្ទះមីងទាវចប់ហើយចាស់ CEO ហ្នឹងខ្វះអ្នកសើបមិនឆ្ងល់ផ្ទះមេភូមិផ្ទះគេមកកណោមកទៅសើបទៅសើបផ្ទះមីងទាវ ចាប់ហើយអញខំពឹងថាបានលុយហ្នឹងហើយយកទិញម៉ូតូជិះយកយករៀបក្រមហីឥឡូវអំបិលបាត់អីចឹងហ៎ អូយឥឡូវខ្ញុំខ្ជិលនិយាយច្រើនណាស់ខ្ញុំប្រញាប់ទៅផ្ទះទៅដាំបាយហូបអី អឺអឺអរគុណអីចឹង ចា ហើយអញឯអញហឹមខកចិត្តអញចឹងអីថាបានលុយឥឡូវបែរអត់ដែរ ជំរាបសួរចែ ហ្នឹងហើយលើកដៃថ្វាយព្រះហើយមិនអីរឿងលុយខ្ញុំហ៎បានអត់ទេ នៅចែដំបងឡើយខ្ញុំថាឲ្យចែបានប៉ុន្តែតើខ្ញុំឲ្យមេសិក្សាទៅមេខ្ញុំគាត់ថាឲ្យចែមិនកើតទេចែ ស្អីគេសិតតែឲ្យមេសិក្សាណែពូស៊ីអូមិនបាច់ចាំមកកុហកខ្ញុំទេខ្ញុំដឹងរឿងហ្នឹងអស់ហើយណែបើថាទៅជឿសម្ដីយប៉ែលក់ចាប់រួយក្នុងភូមិហ្នឹងក៏ទៅជឿទៅអូទៅសើបអាណាទៅសើបមីងហ្នឹងស្អែកអាណាខ្ចីលុយធនាគារបានសូម្បីតែកូនកំមុំគេក៏យាយហ្នឹងទៅដល់ប្រខូចដែរឥឡូវទៅទៅទៅបើថាមិនឲ្យខ្ញុំឯអត់ទៅខ្ញុំក៏មិនខ្វះធនាគារត្រូវខ្ចីដែរទៅទៅទៅចេញពីផ្ទះខ្ញុំមក អញនិយាយហើយអីហើយអីថាបើចង់សើបអីទៅសើបប្រធានភូមិទៅមិនបាច់ទៅសើបអាអ៊ីចិត្តខាងអាអ្នកក្នុងភូមិនឹងទេវាដឹងតែមិនបានហើយឥឡូវមែន បានហើយចែខ្ញុំសុំទោសខ្ញុំលាចែទៅសិនហើយ អើយទៅទៅហើយថ្ងៃក្រោយបើដល់សើបអ្នកភូមិយើងមិនបាច់បានអស់អាណាខ្ចីលុយនឹងទេអញចាំមើលមីងទាវហ្នឹងអញស្បត់ហ្មងចាំមើលតាងាប់ទៅអញមិនទៅចូលបនទីចាស់ចរិតឆ្កែអញ្ចឹងអញស្អប់ហ្មងអញចង់តែបោចសក់ស្គាល់ចាស់តាក្តៅអញចាំខ្ចីស្ថាប័នផ្សេងក៏បានដែរ អូយឯងរៀបចំផ្ទះស្អាតហើយនេះហើយថ្ងៃហ្នឹងបងវីថានាំប៉ាម៉ាក់គាត់មកលេងដឹងខាងមកដល់ហើយនេះ សន្យា អូបងវីបងឯងមកដល់ហ่ะអឺបងហើយចុះណាប៉ាម៉ាក់បងឯងហ៎ អឺនៅអូននេះប៉ាម៉ាក់បងគាត់មកព្រោះថាពេលដែលបងប្រាប់គាត់ទៅគាត់បានមកស៊ើបមុនបងទៀតហើយឥឡូវពួកគាត់ឲ្យពួកយើងបាច់គ្នាទៅអូន ហាថាម៉េចបែកគ្នាបងហើយនេះប៉ាម៉ាក់បងឯងទៅសើបពីផ្ទះណាគេហើយគេនិយាយអីខ្លះបានគាត់ឲ្យបងឯងមកសុំខ្ញុំបែកចង់ អឺណែអូននេះម៉ែបងគាត់មកស៊ើបចំផ្ទះដែលលក់ចាប់ហួយហ្នឹងណាហើយអ្នកលក់ចាប់ហួយហ្នឹងគាត់ប្រាប់ម៉ែបងថាគ្រួសារឯងហ្នឹងជាពាក់គេច្រើនហើយនិយាយពីប្រុសវិញណាដឹកដូរគ្រប់ម៉ូតអញ្ចឹងមិនម៉ែបងហ៎ឲ្យសុំបែនឯងហ្នឹងណា អើយអញ្ចឹងណាគ្មានអាណាក្រៅពីមីងទាវឯងបានទេបែកក៏បែកចាំមើលថ្ងៃហ្នឹងទៅរករឿងមីងទាវចេញម្ដងណា យូយអានេះអីក៏ធួនម្លេះវេ មីងទាវ លប៉លយកអីណែហើយនឹងឯងមកស្រែកលឺលឺមកអញវាចាស់ហើយវាលុះព្រលឹងអស់ទៅណាអី ហឹមអញចង់វិញណាខ្សោយណាដល់ពេលនិយាយដើមគេវិញណាឲ្យបកកែណែមីងមិនបានមីងឯងនិយាយបកាច់បខូចខ្ញុំទៅប្រាប់គ្រួសារសង្សារខ្ញុំថាខ្ញុំជាពាក់គេប្រុសដូរគ្រប់ម៉ូតមិនមីងឯងនិយាយចឹងណាចង់ស៊ីបាយក្រហមមែន អឺស៊ីបាយក្រហមស្អីអញអញមានបានទៅនិយាយថាអីនឹងឯងឯណាណែណែណែអញចាស់ហើយអញមិនទៅដើរនិយាយដើមគេណែអញចាស់អញកាន់សិលកាន់ធေါ်កាន់អាអញហ៎ ហឹមមីងមីងឯងណាមិនបាច់មកបកែកទេបើមីងឯងបកែកអញ្ចឹងណាទៅប្រធានភូមិមួយខ្ញុំព្រោះខ្ញុំណាមានសាក់សី ហាទៅប្រធានភូមិអឺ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 ឥឡូវមីងសារភាពក៏បានដែរអាហ្នឹងមីងអ្នកនិយាយតែក្មួយឯងកំណំមីងទៅផ្ទះប្រធានភូមិអីណាមីងសន្យាថាមីងមីងឈប់និយាយឲ្យក្មួយ ហឹមមីងសំណាងអីម៉ែឲ្យខ្ញុំមិនទាន់ដឹងបើម៉ែឲ្យខ្ញុំដឹងណាមីងឯងណាប្រកាសជាទៅប៉ុស្តិ៍ហើយ ក្មួយកុំឲ្យម៉ែឪក្មួយដឹងអីណាមីងសន្យាថាលើកក្រោយមីងឈប់ធ្វើអញ្ចឹងទៀតហើយ មីងឯងឲ្យប្រកាសណាបើថ្ងៃក្រោយមានអញ្ចឹងទៀតណាកុំគិតថាមីងឯងរួចខ្លួនអីសោះ អើយអញសំណាងឲ្យគេមិននាំទៅប៉ុងហើយម៉ែឪអាក្មួយហ្នឹងក៏អញ្ចឹងទៀតអញថាកុំឲ្យប្រាប់វាហើយនៅតែប្រាប់វាទៀតអើយអញឯងអញ